ឯកឧត្តមបណ្ឌិតពេជ្រសោភ័ណ្ឌរដ្ឋលេខាធិការប្រចាំការក្រសួងកាងារនិងម្ដុំបដាវិជីវៈនិងឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2019បានអញ្ជើញប្រកុលវិញ្ញាបនបត្រ ISO 9001:2015និងប្រកាសតែងតាំងនាយកនាយករងវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ដែលពិធីនេះក៏បានការចូលរួមពីប្រតិភូក្រសួងអភិបាលរងខេត្តថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តនិងសិស្សនិស្សិតយ៉ាងច្រើនកុះករយោងតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលលេខ911ត្រូវបានប្រគល់ភារកិច្ចជូនលោកង៉ែតាតឲ្យបំពេញមុខងារជានាយកនិងប្រកាសរបស់ក្រសួងកាងារនិងម្ដុំម្ដាលវិជ្ជាជីវៈលេខ581ត្រូវបានតែងតាំងលោកតេងចិន្តាលោកតបប៉ារីជានាយករងនិងប្រគល់ភារកិច្ចជូនលោកស៊ិនសារិនរិទ្ធាជានាយករងវិជាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ជាមួយគ្នានោះដែរអនុក្រឹត្យលេខ91ស្ដីពីការប្រែក្លាយមជ្ឈមណ្ឌលម្ដុំម្ដាវិជ្ជាជីវៈខេត្តទៅជាវិជាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់វិញលោកង៉ែតាតនាយកវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់បន្ទាប់ពីទទួលបានអនុក្រឹត្យនោះរួចមកបានបញ្ញាចិត្តថារួបរួមសាមគ្គីឯកភាពផ្ទៃក្នុងយកយល់អធិស្ស្រ័យប្រកាន់ខ្ជាប់នៅក្រមសិលធម៌វិជ្ជាជីវៈខិតខំបំពេញតួនាទីភារកិច្ចរៀបចំចក្ខុវិស័យបេសកកម្មយុទ្ធសាស្ត្រពង្រឹងអភិវឌ្ឍអង្គភាពមានគណនេយ្យភាពតម្លាភាពផ្ដល់សេវាបណ្ដុំបណ្ដាលឲ្យមានគុណភាពនាំមកនូវកិត្តិយសកេរ្តិ៍ឈ្មោះអនុវត្តយ៉ាងមឹងម៉ាត់នៅរាល់បទបញ្ជាគោលការណ៍របស់រាជរដ្ឋាភិបាលក្រសួងអាជ្ញាធរដែនដីនិងស្ថាប័នពាក់ព័ន្ធជាមួយគ្នានោះខិតខំគោរពនៅឋានានុក្រមការងារឲ្យបានខ្ជាប់ខ្ជួននិងឈរលើលិខិតបទដ្ឋានកិត្តិយសនិងច្បាប់ស្ដីពីលក្ខន្តិកៈមន្ត្រីរាជការដើម្បីប្រែក្លាយវិជ្ជាស្ថានគំរូក្នុងការកសាងធនធានមនុស្សប្រកបដោយសមត្ថភាពគុណភាពនិងប្រសិទ្ធភាពឆ្លើយតបទៅនឹងទីផ្សារការងារនាពេលបច្ចុប្បន្នក៏ដូចនាពេលអនាគតឯកឧត្តមធនិននិងឯកឧត្តមបណ្ឌិតពេជ្រសោភ័ណ្ឌបានថ្លែងជម្រាបជូនថាផ្អែកលើការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគ្រូបង្រៀនបុគ្គលិកមន្ត្រីរាជការនៃវិទ្យាស្ថានពហុបច្ចេកទេសខេត្តក្នុងការជំរុញលើកកម្ពស់គុណភាពបណ្ដុំបណ្ដាលបច្ចេកទេសសម្រាប់បំពេញតម្រូវការកម្លាំងពលកម្មក្នុងវិស័យឧស្សាហកម្មកសិឧស្សាហកម្មតាមរយៈការអភិវឌ្ឍកម្មវិធីសិក្សាឆ្លើយតបទៅនឹងទីផ្សារការងារជាមួយគ្នានោះថ្នាក់ដឹកនាំត្រូវមានលក្ខណៈសម្បត្តិ4យ៉ាងគឺបេះដូងជាអ្នកបម្រើក្បាលមានចក្ខុវិស័យច្បាស់លាស់ដៃប្រើដៃរបស់ខ្លួនជួយអ្នកដទៃនិងទម្លាប់អភិវឌ្ឍនិងឥរិយាបថដឹកនាំដោយគំរូល្អឯកឧត្តមបានបញ្ជាក់ថាវិញ្ញាបនបត្រ ISO 9001:2015 គឺបង្ហាញនៅរាល់ចំណុចវិជ្ជមាននិងជាក់លាក់ធានាទៅលើគុណភាពការបណ្ដុះបណ្ដាលបច្ចេកទេសជាការឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងចំពោះវិជ្ជាស្ថានជំនាញព្រោះថាវិជ្ជាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់គឺជាវិញ្ញាបនបត្រធានាគុណភាពកម្រិតល្អបង្គួរដែលជាធាតុផ្សំដើម្បីឲ្យដំណើរការបណ្ដុះបណ្ដាលប្រកបដោយគុណភាពនិងគ្រប់ជ្រុងជ្រោយតាមរយៈនេះឯកឧត្តមទាំងពីរបានសំណូមពរដល់ថ្នាក់ដឹកនាំនៃវិទ្យាស្ថានពហុបច្ចេកទេសខេត្តពោធិ៍សាត់ត្រូវធ្វើយ៉ាងណាខិតខំពង្រឹងនិងពង្រីកសមត្ថភាពគ្រូបង្រៀនមន្ត្រីរាជការនិងពង្រីកកិច្ចសហប្រតិបត្តិការជាមួយនឹងវិស័យឯកជនដើម្បីរួមគ្នាលើកស្ទួយគុណភាពបណ្ដុំបណ្ដាលឲ្យកាន់តែប្រសើរនិងសម្រេចលទ្ធផលស្របទៅតាមគុណវុឌ្ឍិជាតិដើម្បីធ្វើការប្រកួតប្រជែងសម្រាប់សកលភាវូបនីយកម្មនិងសមាហរណកម្មអាស៊ាន។